ហើយនេះខ្ញុំធ្វើស្ដៅណាអ្នកនរគ្នាហ្នឹងហើយខ្ញុំធ្វើស្ដៅនេះខ្ញុំធ្វើស្ដៅញ៉ាំមួយខ្ញុំមួយបកងខ្ញុំធ្វើស្ដៅមួយបកងយើងនេះបកងយើង2គីឡូអ្នកនរគ្នាបកង2គីឡូញ៉ាំខ្ញុំស្ដៅមួយបកងហ្នឹងហើយមានបន្លែសក់ពុកអីអញ្ចឹងណាបន្លែសក់ពុកអីយើងញ៉ាំខ្ញុំមួយកំប៉ុងហើយយើងដាក់សាច់ជ្រូកដែរអញ្ចឹងអ្នកនរគ្នាដាក់សាច់ជ្រូក3ជាន់
มาในใจทางก่อนจะเป็นโอ
ได้ใจขาดกว่าที่เป็นโอ Bye.